ស្វាកម្មការដំណឹងអន្តរជាតិ update today ទីហានអ៊ុយក្រែនថាការចុជជាសមាជិកអង្គការ NATO អាចជួយទប់ស្កាត់ហានិភ័យបង្កឡើងដោយរុស្ស៊ីនៅក្នុងបទរាយការណ៍ថ្មីមួយទីហានអ៊ុយក្រែននៅតំបន់ជុំមុខភៀកខាកើតបានអំពាវនាវឲ្យសម្ព័ន្ធអនុមัติ NATO ចាប់ដាក់បញ្ជូនចូលអ៊ុយក្រែនជាសមាជិកគណៈដែលពួកគេលើកឡើងថាហានិភ័យបង្កឡើងដល់រុស្ស៊ីនៅតែកើតមានបើទោះបីជាសង្គ្រាមមិនដឹងថ្ងៃណាចប់ក៏ដោយតាមប្រព្បបដដែលបានឲ្យដឹងថាសម្ដីខាងលើជាការលើកឡើងរបស់ក្រុមទីហ៊ានអ៊ុយក្រែនដែលចំណាយពេលជាច្រើនខែក្នុងការប្រយុទ្ធតទល់នឹងទីហ៊ានរបស់រុស្ស៊ីក្នុងតំបន់ភៀកកាដដែលពួកគេនិយាយថាជាតំបន់លែងមានសន្តិភាពនោះ រដ្ឋាភិបាលទីក្រុងគៀវបានរំលឹកឃើញថាសមាជិកភាពនៅក្នុងសម្ព័ន្ធ NATO អាចជាផ្លូវតែមួយគត់ដែលជួយទប់ស្កាត់កុំឲ្យរុស្ស៊ីវាយប្រហារប្រទេសខ្លួនបន្តទៀតហើយទីហ៊ានមួយរូបរបស់អ៊ុយក្រែនបានលើកឡើងថាប្រសិនបើពួកយើងបានចូលជាសមាជិកសម្ព័ន្ធ NATO សង្គ្រាមនេះក៏មិនអាចកើតមានផងដែរដូច្នេះនៅពេលអនាគត ពេលដែលយើងបានឈ្នះសង្គ្រាមខ្ញុំសង្ឃឹមថាអ៊ុយក្រែននឹងបានចូលសម្ព័ន្ធណាតូដោយឡែកនៅចំវិញរឿងនេះកាលពីថ្ងៃច័ន្ទម្សិលមិញនេះវិមានក្រឹមឡាំងរបស់រុស្ស៊ីបានសង្កត់ធ្ងន់ថា ប្រធានបអាសម្ព័ន្ធ NATO ដាក់អុយក្រានចូលជាសមាជិកថ្មីរបស់ខ្លួនសហភាពអឺរ៉ុបទាំងមូលនិងប្រជុំនឹងផលវិបាកយ៉ាងធ្ងន់ធ្ងរហើយនៅពេលរុស្ស៊ីនឹងមើលឃើញថាសកម្មភាពខាងដើមជាហានិភ័យដល់ប្រទេសរបស់ខ្លួនផងដែរហើយខ្លួននឹងຈັດវិធីនៃការក្តៅដើម្បីឆ្លើយតបទៅនឹងជាបំខំនោះទេ សព្រិមរំលឹកថានៅថ្ងៃទី11ទី12ខែកកដានេះសម្ព័ន្ធយោធាលោកខាងលិច NATO ប្រកាសរៀបចំជំនூបកម្ពូលធំមួយនៅក្នុងទីក្រុងលីតុយានីជាប់ព្រំដែនរបស់ប្រទេសបេឡារុស្សតាមបីបង្ហាញអំពីជំហររបស់ប្រទេសអ៊ុយក្រែនប៉ុន្តែមិនទាន់បញ្ជាក់អំពីការយល់ព្រមដាក់បិទជូលប្រទេសនេះចូលជាសមាជិកនោះនៅឡើយទេ។រុស្ស៊ីប ਾਕ ថាវិប្រហារអ៊ុយក្រែនជាថ្មីចំទីតាំងផ្តល់ជំនួយមនុស្សធម៌សម្រាប់ជនស៊ីវិល7នាក់ មន្ត្រីអ៊ុយក្រែននៅពេលថ្មីៗនេះបានរាយការថារុស្ស៊ីបានបើកការវាយប្រហារលើដំបន់ដែលកំពុងតែធ្វើការចាយជំនួយមនុស្សធម៌នៅភូមិអាខ្នេនៃប្រទេសបណ្តាលឱ្យប្រូតស៊ីវិលយ៉ាងហោចណាស់7នាក់បានបាត់បង់ជីវិតនៅក្នុងបម្រើការថ្មីមួយដែលដកស្រង់បានតតដោយសារព័ត៌មានអាយ៉ាសារ៉ាគេបានបញ្ជាក់ថាមនុស្ស2នាក់ទៀតក៏ទៅបាត់ទាំងត្រូវរុស្ស៊ីសម្ឡាប់នៅក្នុងដំបន់ភាគខាងកើតផងដែរ លោកយេរីអភិបាលតំបន់សាបូរីសេបានមានប្រសាសន៍ថារុស្ស៊ីបានទម្លាក់គ្រាប់បែកអាកាសកាលពីថ្ងៃអាទិត្យលើសាលារៀនដែលត្រូវបានប្រាប្រាសសម្រាប់ចែកចំនួនមនុស្សសិទ្ធិក្នុងភូមិតូចមួយដែលមានឈ្មោះថាអុករីគីវអភិបាលតំបន់ខាងដើមបានសេចក្តីបន្ទោសថា ការវាយប្រហារនោះគឺជាអកក្រិតកម្មសង្គ្រាមហើយថារុស្ស៊ីវាយប្រហារទីតាំងចៃចំនួននៅកន្លែងទីប្រជុំជនតែម្ដងដោយនៅក្នុងចំណោមអ្នកស្លាប់នោះមានស្ត្រី3នាក់វ័យ43ឆ្នាំ47ឆ្នាំនិងបុរសវ័យ77ឆ្នាំម្នាក់ការិយាល័យអកក្រដ្ឋអាញាអ៊ុក្រែនបានលើកឡើងថាឧបតវហេតុនេះកំពុងតែត្រូវបានស្ទើបអង្កេតជាអកក្រិតកម្មសង្គ្រាមដោយប енча មនុស្សចំនួន2នាក់ទៀតបានបាត់បង់ជីវិតនៅក្នុងភូមិ Hostr នៅក្នុងទីក្រុង Adnuka សូមរំលឹកថាភូមិ Orekhiv ដែលស្ថិតនៅតំបន់ជួមុខភាក ਨੇ តំបន់ Zaporizhia ធ្លាប់មានប្រជាជនរស់នៅប្រមាណជាង14000នាក់មុនពេលសង្គ្រាមផ្ទុះឡើងហើយលើនេះតំបន់ខាងដាំកំពុងតែក្លាយជាសមរភូមិយ៉ាងក្តៅគគុកគណៈទីហានអ៊ុយក្រែនកំពុងតែព្យាយាមវិបបដណ្ដាមយកតំបន់ដដសំខាន់ពីដៃរបស់រុស្ស៊ីអ៊ីរ៉ង់ចោតកងកម្លាំងជើងទឹកអាមេរិកថា បានការពីឈ្មោះយុទ្ធរត់ពុនប្រេងខុសច្បាប់កាលពីថ្ងៃច័ន្ទម្សិលមិញនេះមេបញ្ជាការឆ្មាំសមុទ្រនៃកងកម្លាំងបដិវត្តអេរ៉ង់គឺលោករីសាហ៊ីបានចោទប្រកាន់ចោមចោមថាកងកម្លាំងជើងទឹកអាមេរិកបានការពីសកម្មភាពរត់ពុនប្រេងខុសច្បាប់នៅក្នុងដំបន់សមុទ្រកូវនៅក្នុងបតរេការនោះអេរ៉ង់បានបញ្ជាក់ថាកងកម្លាំងជើងទឹកអាមេរិកបានព្យាយាមរំខានដល់ពួកគេនៅពេលដែលនិវៀររត់ពុនប្រេងខុសច្បាប់ត្រូវបានចាប់ស្ទាក់ដោយឆ្មាំអេរ៉ង់ លោកបានថ្លែងថានៅថ្ងៃទី6ខែកកដាកងកម្លាំងឆ្មាំរបស់អេរ៉ង់កំពុងតែត្រួតពិនិត្យនិវៀមួយគ្រឿងដែលមានឈ្មោះថា Nada Thu ដែលពាក់ព័ន្ធទៅនឹងការលួចរົດពុនរ៉ែប្រេងក្នុងរាជរបស់អេរ៉ង់នៅក្នុងដំបន់ Persian Gulf ហើយកងកម្លាំងអាមេរិកបានព្យាយាមរារាំងដោយប្រើប្រាស់សកម្មភាពគ្មានវិជ្ជាជីវៈនិងប្រថុយប្រឋាននៅថ្ងៃបន្តព២ថ្ងៃនេះតំណាងសារព័ត៌មានអេរ៉ង់បានបញ្ជាក់ថាឆ្មាំសម្បត្តិខ្លួនរឹបអូសបាននិវៀមួយគ្រឿងទម្ងន់900តោនដែលលួចរົດពុនប្រេង នឹងចាប់ខ្លួននីវកនីវៀនោះចំនួន12នាក់តាមបញ្ជីរបស់តុលាការមេបញ្ជាការបានបញ្ជាបន្តតាមថាយន្តហោះអាមេរិក2ទៅ3គ្រឿងរួមទាំងយន្តហោះអេថែនផងដែរនោះបានព្យាយាមរហូតដល់នิติចុងក្រោយក្នុងការរារាំងការទទួលអូននីវៀប្រៃនោះប៉ុន្តែចុងក្រោយនីវៀខកច្បាប់ ត្រូវបានរឹបអោបមកដល់កំពង់ផែបាហ្សឺដែលដើម្បីចាត់វិធានការទៅតាមនីតិវិធីច្បាប់ផងដែរជុំវិញរឿងនេះអ្នកនាំពាក្យរបស់មេបញ្ជាការ ها ុកគិននៃកងនាយវឹក5របស់អាមេរិកបានឆ្លើយថា กองกําลังជើងទឹករបស់ខ្លួនបានតាមដាននាវានោះនៅក្នុងដែនទឹកអន្តរជាតិប៉ុន្តែបានសម្រេចចិត្តមិនធ្វើការឆ្លោយតបណាមួយនោះទេសូមរំលឹកថាការប្រជុំមកដាក់គ្នារវាងកងកម្លាំងជើងទឹកអេរ៉ងនិងអាមេរិកមិនមែនជាលើកទី1នោះទេគណៈកម្មការពិលឹកមុនកងនាវាករបស់អាមេរិកបាននិយាយការថាអេរ៉ងបានបាញ់គ្រាប់រយៈចម្ងាយឆ្ងាយជាច្រើនគ្រាប់មកកាន់នាវារបស់ខ្លួនដែលមានឈ្មោះថារីចម៉ុនដែលអេរ៉ងបានចោទថានាវាអាមេរិកនោះបានបង្កអោយមានការរំលោភដល់នាវាករបស់ គេតាមរយៈការបោះទង្គិចនៅលើផ្ទៃទឹកសូមអរគុណសម្រាប់ការតាមដានដំណឹងអន្តរជាតិ Update Today